បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំមានឈុតកុំព្យូទ័រ5ឈុតបាទចង់បង្ហាញជូនបងប្អូនរៀបឲ្យបងប្រុសនៅខាងអឺប៉ោយប៉ែតបាទគាត់យកទៅធ្វើការងារ office ការងារ online អីតិចតួចបាទអឺ web browser ហើយជាមួយនឹង Photoshop អីតិចតួចបាទនេះគ្រឿងរៀបហ្នឹងគឺថ្មីទាំងអស់បាទហើយឈុតនេះដោយសារ case នេះខ្ញុំមានសល់តែ4ឈុតអញ្ចឹងលាយ case នេះមួយអញ្ចឹងទាំងអស់ហ្នឹង5ឈុតគឺ spec ម៉ាស៊ីនដូចគ្នាបាទគឺរៀបឲ្យគេថាអែមមែនតើហើយជាមួយ អឺឈុតហ្នឹងបាទបងប្រុសគាត់យក monitor ដែររង24អ៊ីងបាទអឺចំនួន8គ្រាប់ដែរហើយព្រោះធុង4នេះគាត់ដាក់ monitor 2 2អញ្ចឹងណាOK អញ្ចឹងឥឡូវមើលគៀនមកចុះនេះគៀននេះបាទមើលឃើញគ្រឿងក្នុងតិចតួច OK អញ្ចឹងនេះសង្ហាល ARGB ស្អាតមែនតើបាទនេះបាទអញ្ចឹងនេះអអត់មានដាក់កម្មវិធីច្រើនណា Word Excel អឺហើយ Telegram អីប៉ុណ្ណឹងបាទអញ្ចឹងឥឡូវមកមើល spec ម៉ាស៊ីនមួយខ្ញុំបាទ spec ម៉ាស៊ីនគឺអឺប្រើជាមួយនឹង Core i5 ជំនាន់ទី12 12400F អឺ RAM បាទ RAM 32 G ព្រោះយើងបើក browser ច្រើនណាហើយជាមួយនឹង SSD អឺ ADATA SU 680បាទ 512G ហើយជាមួយនឹង VGA បាទ GT 712G បាទអញ្ចឹង spec ប៉ុណ្ណឹងទេនេះបាទកម្មវិធីមួយចំនួនអញ្ចឹងឈុតនេះគឺរៀបឲ្យបងប្រុសគឺបានតម្លៃល្អមែនតើមកជាមួយនឹងឈុត monitor ហើយគាត់យកជាមួយនឹង UPS ចំនួន5គ្រាប់ដែរ1250 VA បាទ OK អញ្ចឹងបងប្អូនមានតម្រូវការចង់រៀបឈុតម៉ាស៊ីនកុំព្យូទ័រសម្រាប់ការងារគ្រប់ប្រភេទបាទ gaming, video editing, graphic design, architect, MMO អីអាចតាក់ទងមកអឺជាមួយនេះ Nimol Computer លេខ Telegram 093 90 90 55បាទហើយបញ្ជាក់បើបងប្អូនរៀបច្រើនឈុតចឹងបានតម្លៃពិសេសមែនតើបាទ OK អរគុណហើយចុងក្រោយកុំភ្លេច follow ម្នាក់មួយផងបាទ។